នៅឲ្យស្ងៀមលើកជើងឲ្យក្រាបចុះទៅមកខាងនោះឲ្យមិនបាច់ភ័យទេខ្ញុំអត់ធ្វើអីទេខ្ញុំចោខ្ញុំចោស្លូតទេគេចោលួចមាសលួចពេជ្រខ្ញុំអត់ទេចោលួចសាច់ក្លែមម៉ែណាផឹកមួយថ្ងៃមួយថ្ងៃក្លែមនេះក្តាប់ស្វាយក្តាប់អំពិលរត់តែរបស់ឆ្ងាញ់អីបានហើយទេមកផ្លន់គ្រឿងក្លែមណាណៃម្ដងមើលដល់ទេរត់ថងដាក់មកថងសិនចាំបាច់ទៅលួចមាសលួចពេជ្ររំបាក់យកទៅលក់អីលួចតែសាច់ក្លែមផឹកវឹងយកទៅណាមអូ ថ្ងៃមុនម៉ោង2:10យកបាយហេវពីទ្រាំលែងបានឃើញហាងមកតម្លៃនៅបើកភ្លើងភ្លឺភ្លឺស្មានតែលក់ម្ហូបក្លែមហើយខំជួលប្លន់ដល់យប់ម៉ែឲ្យជួលទៅប៉ះបានឯកន្លែងកោសជប់អស់5 10រៀលវិញទៅមិចនេះភ្លៀងអត់រាំងមែនវ៉ៃហេឯចៅពីរនាក់មកបណ្ណាហ្នឹងហើយវាមកស្វីតអីនៅនឹងហ្នឹងហើយនៅក្មេងៗសោះបញ្ញាប់ផ្កាច់អាមានសង្សាររអីមិនគិតចាំយកអញ ភ្លើងស្តុបនេះក្រលូតខៀវម្លេះវ៉ៃម៉ូតូអញក៏ឆក់ក៏ឆក់រត់តែហោះហើយឈប់សិនអាណប់កុំអាលត្រួតច្បល់ចាំលូតភ្លើងខៀវសិនឃើញចាស់អញ្ចឹងកុំចង់មើលងាវមូលហោះមូលហោះមើលតែកំពង់ស៊ីម៉ាំងដឹងតែធ្លាក់អូសដីហើយវាខ្លាំងពេកមូលហោះមូលហោះឡើងជ្រុះកតបជ្រុះស្តុបអស់ហើយត្រៀមអាណប់ត្រៀមភ្លើងខៀវហើយវើយយ៉ារបល់យកលុតបាត់វ៉ៃ យេវ៉ៃមិចនេះភ្លៀងភ្លៀងនោះភ្លៀងរត់តែឯងហាលខោអកើតថ្ងៃណាវារាំងបានបោកខោអៅអញរត់តែលីអូស្លៀកលែងមានហើយសល់មកកាផ្លេឲ្យខុតល្អណាស់ហើយណាស្អែកតែហ៊ានអត់បើថ្ងៃដល់តែអញអត់អីស្លៀកចុះមករបល់យកអឺអញលាយបាត់ហើយអញសល់មកកាផ្លេចុងក្រោយនឹងផងមើលមិននេះហងនៅស្ងៀមមើលអញពាក់ឡែមពាក់រោមផ្នែកហងនេះផាត់បុកផាត់អីស្អាតបញ្ញាប់ទៅស៊ីការគេផងយូរយូរបានគេហៅការមករោមហងហើយដាក់ណាណៃម្ដងធ្វើខ្លួនឲ្យស្អាតមើលកុំឲ្យចាញ់អ្នកភូមិយើង